ចា៎នាងខ្ញុំសូមអនុញ្ញាតចាប់ផ្ដើមកម្មវិធីហើយនាងខ្ញុំក៏សូមគោរពជំរាបសួរអាយឧត្តមលោកជំទាវវាគ្មិនរបស់យើងក្នុងថ្ងៃនេះអស់លោកស្រីអ្នកនាងកញ្ញាបងប្អូននិស្សិតទាំងអស់ជាទីគោរពរាប់អាននាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវត្តមានដ៏ថ្លៃថ្លារបស់វាគ្មិននិងភ្ញៀវកិត្តិយសទាំងអស់ក្នុងថ្ងៃនេះហើយសារមន្ទីរជាតិមានកិត្តិយសរៀបចំបទកថាសាធារណៈដែលមានប្រធានបទជាគោលចំនួន5ប្រធានបទគឺទី1ជំនួបវប្បធម៌សហគមន៍ទី2មរតកបេតិកភណ្ឌវប្បធម៌តាមបណ្ដោយបឹងទន្លេសាបនិងទន្លេមេគង្គទី3មរតកបេតិកភណ្ឌវប្បធម៌រូបីនិងអរូបីនៅកម្ពុជារដ្ឋទី4ការអភិរក្សនិងការលើកតម្លៃបេតិកភណ្ឌវប្បធម៌ទី5មរតកបេតិកភណ្ឌវប្បធម៌និងអរិយធម៌ខ្មែរហើយនៅជារៀងរាល់ខែសារមន្ទីរមានបទបង្ហាញដែលមានប្រធានបទសំខាន់គឺតកតងទៅនឹងសម័យមុននគរដែលត្រូវធ្វើឡើងពីរដងក្នុងមួយខែដែលពាក់ព័ន្ធទៅនឹងមរតកបេតិកភណ្ឌវប្បធម៌និងអរិយធម៌ខ្មែរនៅក្នុងថ្ងៃនេះដែរសារមន្ទីរជាតិមានកិត្តិយសរៀបចំបេតិកថាសាធារណៈដែលមានប្រធានបទស្ដីពីបទពិសោធន៍និងជំនាញការងារអភិរក្សនិងជួសជុលរូបចម្លាក់ដោយកញ្ញាអាកាសស្លាមីនិស្សិតផ្នែកអភិរក្សនិងជួសជុលរូបចម្លាក់នៃសាកលវិទ្យាល័យArts in Tours នៃទីក្រុង Tours ប្រទេសបារាំងហើយនាងខ្ញុំក៏សូមអនុញ្ញាតជម្រាបថានៅក្នុងបទបង្ហាញនេះកញ្ញានឹងរៀបចំអំពីបទពិសោធន៍ក្នុងកិច្ចការអភិរក្សនិងជួសជុលរូបចម្លាក់នានាអំពីថ្មនិងឈើនៅប្រទេសបារាំងនិងសកម្មភាពការងារអំឡុងពេលធ្វើកម្មសិក្សានៅសារមន្ទីរជាតិកម្ពុជានាងខ្ញុំសូមជម្រាបផងដែរថានៅចុងបញ្ចប់នៃបទកថានេះនឹងមានកម្មវិធីសំណួរនិងចម្លើយរយៈពេល30នាទីនាងខ្ញុំសូមថ្លែងអំណរគុណទុកជាមុនសម្រាប់សាធារណជនយើងទាំងអស់ដែលបានផ្ដល់ជាសំណួរជូនដល់វាគ្មិនយើងក្នុងថ្ងៃនេះហើយនៅក្នុងបទកថានេះដែរវាគ្មិនយើងនឹងនិយាយជាភាសាបារាំងដែលមានការបកប្រែពីភាសាបារាំងមកជាភាសាខ្មែរដោយលោកយុគសុភ័ក្រចា៎ហេតុនេះនាងខ្ញុំសូមជូនវេទិកាទៅកញ្ញាអាកាសស្លាមីចា Good morning good evenings in a very warm greeting from the National Museum of Cambodia. Distinguished ladies and gentlemen, each and every one of you, welcome to the National Museum of Cambodia. And today we have an honor to conduct an online talk titled Experiences and Skills in Conservation of Sculpts Works by Miss Akat Lamy, is a student in Conservation Restoration of Sculpted Works in University of Arts in Tours, the city of Tours in France, like on Facebook of the National Museum of Cambodia. And my name is Bekalyan, the MC for the talk. On behalf of the National Museum of Cambodia, I would like to extend our appreciation for your presence today. And first of all, let me introduce Ms. Agat Lamy, is a student in Conservation Restoration of Sculpted Works, University of Art in Tours, city of Tours, France, and she will present her experiences and skills in conservation of sculpted work on stone and wooden objects in France, and her work during the internship at the National Museum of Cambodia. I would like to inform that this talk will be in French language and be translated into Khmer language by Mr. Yup Suphaya. And without further ado, let us start our program by welcoming Ms. Agat Lamy, is a student in Conservation Restoration of Sculpted Work, University of Arts, Tours of city of Tours in France. Yes, please. Bonjour. Yeah. Bonjour. Donc aujourd'hui, je vais vous faire une courte présentation
du travail que j'ai réalisé en France, donc sur des sculptures pierre et des sculptures bois, ainsi que ce que j'ai fait pendant le musée, mon stage au musée du Cambodge. បាទជាដំបូងកញ្ញាអាកាសសូមជម្រាបសួរដល់អ្នកបានចូលរួមស្ដាប់បទកថាថ្ងៃនេះទាំងអស់គ្នាហើយថ្ងៃនេះដែរកញ្ញានឹងធ្វើបទបង្ហាញទាក់ទងជាមួយនឹងការងារដែលកញ្ញាធ្លាប់ធ្វើនៅស្រុកបារាំងហើយនឹងការងារដែលកញ្ញាមកធ្វើនៅសារមន្ទីរជាតិភ្នំពេញ Donc, pour commencer, je vais vous présenter les diplômes que j'ai obtenus. Donc, je suis diplômée d'une licence en histoire de l'art de l'Université de Montréal. កញ្ញាឆ្នាំ2017កញ្ញាបានរៀនចប់នៅស្ថាបត្យប័ត្រនៅជានៅសាកលវិទ្យាល័យ Montréal ស្ដីអំពីប្រវត្តិសិល្បៈ J'ai également étudié aux Beaux-Arts de Montréal pour une année. J'ai aussi une licence en conservation et restauration de monuments historiques. Et aujourd'hui, j'étudie la restauration des sculptures à Tours. គាត់រៀននៅសាកលវិទ្យាល័យ Montréal ហ្នឹងរយៈពេល1ឆ្នាំហើយក្រោយមកគាត់រៀនទាក់ទងជាមួយនឹងការអភិរក្សនិងការជួសជុលវត្ថុសិល្បៈនៅទីក្រុង Tours នៅប្រទេសបារាំង Donc, pour mon expérience professionnelle, j'ai travaillé dans différentes institutions en France que je vais vous présenter durant cette présentation. ហើយកញ្ញាមានបទពិសោធន៍ធ្វើការជាមួយនឹងក្រុមហ៊ុនផ្សេងៗជាច្រើននៅស្រុកបារាំងដែលកញ្ញានឹងលើកយកមកបង្ហាញនៅថ្ងៃនេះ Donc alors, pour commencer, j'ai travaillé dans une entreprise qui s'appelle l'Atelier Jean-Loup Bouvier et qui est spécialisée dans la restauration de sculptures sur les monuments historiques. បាទកញ្ញាធ្លាប់ធ្វើការឲ្យក្រុមហ៊ុនមួយឈ្មោះ Jean-Luc Bouvier ដែលមានជំនាញក្នុងការជួសជុលរូបនៅអគារប្រវត្តិសាស្ត្រនៅស្រុកបារាំង Donc, dans cette entreprise, on travaille principalement la pierre et les ouvrages en gypserie, donc tout ce qui est fait en plâtre. បាទហើយក្រុមហ៊ុនហ្នឹងគាត់ផ្ដោតទៅលើការជួសជុលរូបនិងការអភិរក្សរូបធ្វើពីថ្មហើយនឹងរូបដែលធ្វើពីដែលគេហៅថាកបោបាយអ Donc, pendant mon exercice au sein de l'atelier Jean-Luc Bouvier, j'ai fait plusieurs travaux sur monuments historiques. Je vais vous présenter les plus gros, disons. បាទនៅក្នុងពេលដែលគាត់ធ្វើការជាមួយនឹង Atelier Jean-Luc Bouvier ហ្នឹងគាត់បានមានបទពិសោធន៍ជួសជុលអគារប្រវត្តិសាស្ត្រ2ហើយគាត់នឹងលើកឡើងនៅបទបង្ហាញនេះ Donc, dans la ville de Bernay-les-Fontaines, nous avons restauré les anciennes fresques dans la mairie. Donc, notre travail a avant tout constitué à dégager les anciennes couches de peinture qui étaient sur les peintures historiques. បាទនៅមានអគារប្រវត្តិសាស្ត្រមួយនៅ Mairie de Pen នៅ Fontaine គឺជាអគារដែលជាទីស្នាក់ការស្រុកគេអញ្ចឹងហើយជាអគារប្រវត្តិសាស្ត្រហើយនៅក្នុងហ្នឹងមានរូបគេថារូបគំនូរហើយរូបសិល្បៈហ្នឹងជាប្រវត្តិសាស្ត្រហើយគាត់នឹងជួសជុលរូបទាំងអស់នោះដោយទី1គឺគាត់ចាប់ផ្ដើមសម្អាតរូបហ្នឹងឲ្យស្អាត Donc, pour ce faire, on a commencé par réaliser une stratigraphie, donc c'est-à-dire prendre avec un petit scalpel et gratter tout doucement pour découvrir toutes les couches de peinture successives sur le mur jusqu'à la première couche historique.
ផុតគឺគេចាប់ផ្ដើមសម្អាតមើលស្ទាប់របស់រូបហ្នឹងគឺថានៅរូបវាមានច្រើនស្ទាប់ចឹងទៅគេមើលម្ដងមកស្ទាប់ថាស្ទាប់ទី1ហ្នឹងគេប្រើពណ៌អីស្ទាប់ទី2គេប្រើវត្ថុធាតុអីស្ទាប់ទី3វត្ថុធាតុអីរហូតដល់អាក្រោយគេហ្នឹងដូចការសិក្សាបរិញ្ញាបត្រដែរ Donc ensuite, quand on a découvert la profondeur et l'état de ce qu'on voulait dégager, on a retiré les anciennes couches de peinture avec différentes techniques, donc soit mécaniquement, soit chimiquement. ហើយបន្តមកទៀតបាទបន្តមកទៀតគឺគេចាប់ផ្ដើមសម្អាតយកវត្ថុធាតុដែលនៅជាប់រូបហ្នឹងផ្សេងដូចជាមានធូលីមានផ្សេងហើយនឹងវត្ថុធាតុសារធាតុគីមីអីនៅលើរូបហ្នឹងសម្អាតវាទាំងអស់ឲ្យអស់ Donc ensuite, on a dû reboucher du coup les endroits qui présentaient de nombreux trous, comme vous pouvez voir sur la photo du médaillon, et ensuite retrouver exactement les bonnes couleurs pour pouvoir refaire les décors manquants. ចឹងពេលដែលយើងសម្អាតវាហើយយកជាតិផ្សេងចេញហើយយកវត្ថុធាតុផ្សេងដែលពីរូបហ្នឹងចេញហើយវាមានប្រឡោះប្រហោងអីច្រើននៅលើរូបហ្នឹងអញ្ចឹងយើងចាប់ផ្ដើមបំពេញចន្លោះប្រហោងនៅលើរូបហ្នឹងមុននឹងយើងធ្វើការផាត់ពណ៌ហើយលាប Donc en résumé, donc il y a eu une stratigraphie, un dégagement des peintures mécaniques, un dégagement des peintures chimiques, un nettoyage, le bouchage et la retouche. Donc នេះជាសេចក្តីសង្ខេបដែលអ្វីដែលគាត់បានលើកឡើងហ្នឹងគឺទី1គឺថាយើងមើលតកតងមួយស្ទាប់របស់រូបហ្នឹងទី2ទី2ទី3ហ្នឹងតកតងជាមួយនឹងការយើងដកយកធូលីយកសារធាតុគីមីចេញពីរូបហ្នឹងទី3យើងធ្វើការសម្អាតហើយវាមានប្រឡោះកន្លែងណាយើងចាប់ផ្ដើមបំពេញវាវិញបំពេញហើយយើងចាប់ផ្ដើមធ្វើលាបពណ៌ឲ្យដូចទៅរូបគេដើមហ្នឹង Donc un second chantier sur lequel j'ai travaillé, c'est un monument qui date de l'Antiquité, donc du 1er siècle après Jésus-Christ, où on a dû principalement consolider les décors sculptés. ចឹងនេះជាបាទីម៉ង់ជាអគារជាប្រវត្តិសាស្ត្រមួយដែលមានអាយុកាលតាំងពីសតវត្សទី1នៃគ្រិស្តសករាជគឺគាត់ Donc pour ce travail, nous avons principalement utilisé de la chaux pour la consolidation. Nous avons également fait du nettoyage au micro-laser et refaire les anciens joints en ciment. អញ្ចឹងទី1គឺគាត់ចាប់ផ្ដើមពង្រឹងរូបហ្នឹងឲ្យកម្ពស់រូបហ្នឹងវាងាយពុកផុយចឹងទៅគេចាប់ផ្ដើមពង្រឹងវាសិនដោយប្រើកបោចិត្តកបោហើយបន្តមកទៀតធ្វើការសម្អាតដូចពីមុនដែរគឺថាគេធ្វើការសម្អាតហើយបានគេចាប់ផ្ដើមបំពេញបន្ថែមចន្លោះដែលបាត់បង់ហើយមានកន្លែងខ្លះហ្នឹងពីមុនគេប្រើស៊ីម៉ង់អញ្ចឹងទៅគេសម្អាតស៊ីម៉ង់នឹងចេញដើម្បីប្រើប្រាស់បច្ចេកទេសថ្មី Donc là, vous avez un exemple de consolidation à la chaux avec une seringue. លោកស្រីទាំងអស់ឃើញហើយនេះជាសកម្មភាពដែលគាត់ធ្វើការពង្រឹងឲ្យរូបហ្នឹងវាពុកងាយពុកផុយដោយប្រើប្រាស់សារ៉ាងមួយដើម្បីបាញ់ទៅលើរូបហ្នឹង Donc par la suite, j'ai été à l'université où j'ai dû restaurer un Christ en croix en bois du XVIe siècle. ចឹងនេះជាការងារមួយទៀតរបស់កញ្ញាអាហ្កាតតាក់ទងជាមួយនឹងការសិក្សាតាក់ទងជាមួយឈើរូបវត្ថុសិល្បៈធ្វើពីឈើ Donc, avant toute intervention directe sur l'objet, on réalise une étude scientifique.
ចឹងរាល់ការជួសជុលវត្ថុសិល្បៈដែលណាក៏ដោយគឺថាត្រូវមានការសិក្សាបែបវិទ្យាសាស្ត្រដើម្បីចងក្រងឯកសារមុននឹងធ្វើការជួសជុល Donc, sur la première image, vous pouvez voir l'utilisation d'un pistolet à fluorescence X qui, du coup, nous permet, en fait, par stimulation X, de retrouver les éléments qui composent la peinture sur l'œuvre. ចឹងនៅខាងឆ្វេងដៃនេះគឺឃើញមានម៉ាស៊ីនទូចមួយដែលគេប្រើសម្រាប់ស្វែងរកថាវត្ថុធាតុដែលធាតុសមនៅក្នុងវត្ថុសិល្បៈដែលធ្វើពីឈើហ្នឹងគឺថាពេលដែលយើងប្រើវត្ថុធាតុហ្នឹងគេឲ្យថាឧទាហរណ៍ថា magnesium មានប្រមាណមានស្អីគេខ្លះសារធាតុដែកសារធាតុអីនៅក្នុងឈើហ្នឹងឧទាហរណ៍ហ្នឹងណាអញ្ចឹងគេឲ្យទៅជាភាគរយនៅក្នុងហ្នឹង Et donc, avec cette technique, par exemple, si on a beaucoup de plomb, on peut savoir qu'il y a eu l'utilisation de blanc de plomb pour notre peinture. Et donc, ça peut aussi nous aider à dater certaines couches de peinture. ហើយកញ្ញាលើកឡើងអញ្ចឹងគឺថាគេមើលសារធាតុដែលផ្សំដែលនៅក្នុងឈើហ្នឹងហើយដើម្បីអីដើម្បីកំណត់ការបរិច្ឆេទសម្រាប់វត្ថុសិល្បៈហ្នឹង Sur la deuxième photographie, vous pouvez voir du coup un micro-prélèvement du bois qu'on a analysé au microscope pour pouvoir comparer avec une base de données pour déterminer son essence. ទី2គឺថាគេយកវត្ថុធាតុចេញពីរូបសិល្បៈហ្នឹងតូចមួយមកដើម្បីឆ្លោះទៅមើលនៅក្នុងមីក្រូស្កូបហើយមើលហ្នឹងគេមើលថាតើយើងអាចដឹងថាប្រភេទឈើហ្នឹងជាប្រភេទឈើអីដើមអីដែលគេយកមកប្រើប្រាស់ហើយគេមានគេហៅ base de données បានន័យថា data មួយដែលបង្ហាញថាបើសិនជាវត្ថុធាតុហ្នឹងវាមានវាអញ្ចឹងហ្នឹងតើជាប្រភេទឈើអីដែលគេអាចធ្វើការប្រៀបធៀបបាន La troisième photo montre une série de tests qu'on a utilisé. Enfin, on a utilisé différents produits pour voir lequel réagissait le mieux pour faire le nettoyage. រូបទី3ហ្នឹងគឺតាក់ទងជាមួយនឹងការប្រើប្រាស់វត្ថុធាតុផ្សេងៗដើម្បីសម្អាតឈើវត្ថុធាតុធ្វើពីឈើហ្នឹងអញ្ចឹងគេចាប់តាមធ្វើតេស្តតើវត្ថុធាតុណាមួយដែលយើងអាចយកមកប្រើប្រាស់ដើម្បីសម្អាតវត្ថុសិល្បៈពីឈើហ្នឹងស្អាត Donc, la dernière photo, c'est également le principe de stratigraphie. Donc, on va prendre un scalpel pour aller chercher les différentes couches de peinture qui ont été imposées sur la sculpture au fil du temps. ឃើញរូបទី4នេះគឺគាត់ប្រើកបិតតូចមួយគេហៅ scalpel ហ្នឹងហើយយើងមើលថាតើវត្ថុសិល្បៈធ្វើពីឈើហ្នឹងវាមានមួយស្ទាប់ដែលគេបានប្រើប្រាស់ហើយដូចដែលយើងនិយាយការតាក់ទងជាមួយនឹងរូបចម្លាក់ពីមុនចឹង Donc, après cette étude scientifique, on réalise un constat d'état. Donc, c'est pour comprendre quelles sont les altérations qu'a subi l'œuvre actuellement. ទាំងអស់ដំណាក់កាលទាំងអស់ហ្នឹងគឺជាដំណាក់កាលសិក្សាតាមបែបជាសាស្ត្រមុននឹងធ្វើការជួសជុលរូប Donc là, par exemple, on a pu voir que le derrière de la tête, le bois était très fragile et pulvérulent, que certains membres étaient détachés, que la polychromie ne tenait plus sur le support. ចឹងដូចមើលឃើញរូបនឹងចឹងហើយមើលថាបើផ្លែកខ្លះហ្នឹងវាអត់ជាប់គ្នាទេយើងត្រូវធ្វើការតភ្ជាប់ហើយអាទី2ហ្នឹងទីហោកន្លែងខ្លះវាត្រូវពុកផុយយើងត្រូវសម្អាតយើងត្រូវធ្វើពង្រឹងហើយកន្លែងរូបទី3តាក់ទងជាមួយយើងត្រូវបំពេញបន្ថែមដាក់កាវអីបំពេញបន្ថែមពេលដែលយើងជួសជុលវត្ថុហ្នឹង Donc, le constat d'état plus l'étude réalisée nous permettent de faire une série d'interventions adaptées. ចឹងពេលដែលយើងធ្វើការសិក្សា
រូបនឹងអស់ហើយយើងមានឯកសារមួយយើងអាចដឹងថាតើយើងត្រូវធ្វើបច្ចេកទេសអីដើម្បីជួសជុលរូបនឹងចឹងហើយបានជាការសិក្សាបែបវិទ្យាសាស្ត្រហ្នឹងវាសំខាន់ Donc ici, par exemple, des interventions comme le refixage de la polychromie, la consolidation du bois, le nettoyage, le rassemblement des différentes parties et des retouches ont été effectuées. បាទចឹងហើយចឹងទី1គឺអេតាគឺយើងត្រូវពង្រឹងដោយប្រើបច្ចេកទេស polychromy ហ្នឹងខ្ញុំអាចហៅទៅយើងរូបហ្នឹងឡើងវិញហើយបានយើងគូសផាត់ពណ៌ឲ្យដូចរូបជាមួយឲ្យស៊ីសាច់គ្នាណា Donc, également, avant de venir à la situation arc nucléaire, គាត់ធ្លាប់ធ្វើការមួយទៀតតកតងក្រុមហ៊ុនមួយឈ្មោះ Arc Nuclear. Et donc, cette institution travaille sur la restauration d'œuvres en bois et d'œuvres archéologiques. ក្រុមហ៊ុននេះគាត់ធ្វើការអភិរក្សនិងជួសជុលវត្ថុសិល្បៈធ្វើពីឈើហើយនិងវត្ថុសិល្បៈដែលបានមកពីការធ្វើកំណាយបានជា Donc, elle est reconnue mondialement pour avoir l'utilisation, pour utiliser les rayons gamma dans la désinsectisation et la consolidation des objets en bois. ក្រុមហ៊ុនហ្នឹងគឺថាមានបច្ចេកទេសថ្មីមួយទៀតដើម្បីធ្វើការជួសជុលរូបហ្នឹងគឺថាគេប្រើរ៉ៃយ៉ុងនុយក្លេអ៊ែរគឺថាពន្លឺនុយក្លេអ៊ែរហ្នឹងដើម្បីទី1គឺថាកម្ចាត់បាក់តេរីអីនៅក្នុងរូបហ្នឹងហើយទី2យើងធ្វើការពង្រឹងរូបហ្នឹងដោយសារប្រើរ៉ៃយ៉ុងនុយក្លេអ៊ែរហ្នឹងដែរគឺបច្ចេកទេសថ្មីនៅស្រុកយើងអត់ទាន់ដែលឮប្រើដែរ Voilà, donc au sein de cette institution, j'ai eu la chance de restaurer un bas-relief en bois polychromé. នៅក្នុងពេលដែលគាត់ធ្វើការជាមួយគឺអាក់នុយក្លេអ៊ែរហ្នឹងគាត់បានជួសជុលតាប់ឡូរូបមួយដែលធ្វើពីឈើ Donc après une étude scientifique comme pour le précédent Christian Croix. Donc par exemple, j'ai fait 27 tests de nettoyage pour trouver le bon produit. ហ្នឹងដូចតែដំណាក់កាលពីដំបូងហ្នឹងគឺថាទី1គឺថាចាំបាច់ត្រូវមានការសិក្សាបែបវិទ្យាសាស្ត្រគឺថាគាត់ធ្វើការធ្វើតេស្តនៅលើរូបហ្នឹង27ដងដើម្បីស្វែងរកផលិតផលណាដែលសម្រាប់ថាដើម្បីសម្អាតរូបហ្នឹងឲ្យវាស្អាតមុននឹងគាត់ចាប់ផ្ដើមធ្វើការជួសជុលរូបហ្នឹងមែនតើ Donc le protocole de nettoyage qui a été sélectionné, c'est d'imposer des compresses d'éthanol, de frotter par-dessus, de changer les compresses plusieurs fois de suite pour dévernir. ចឹងបច្ចេកទេសដែលគាត់ធ្វើហ្នឹងគឺថាគេបិទ compress លើរូបហ្នឹងទៅហើយទៅពេលហ្នឹងគេដាក់ ethanol បិទលើរូបដាក់ពីលើ compress ហ្នឹងហើយយើងដូរអា compress ហ្នឹងឲ្យញយដងតិចទៅហើយដាក់ ethanol ទៀតទៅរហូតដល់យើងឃើញលទ្ធផលទៅឃើញរូបហ្នឹងឃើញស្អាតអញ្ចឹងទៅជួសជុលហើយ Donc, ce que vous pouvez voir sur les photos, c'est l'œuvre avant et après. Donc, il n'y a pas eu de repeint, c'est juste le nettoyage qui a fait ce résultat. តែពិសេសហ្នឹងគ្រាន់តែយើងបិទ compress ហើយដាក់ ethanol ហ្នឹងមកបដូរអា compress ហ្នឹងច្រើនដងហ្នឹងគឺថារូបនេះគាត់បានគូកន្លែងណាមួយដែលអត់ដិតទេគ្រាន់តែធ្វើអញ្ចឹងទៅវាបើចេញទៅរូបទៅច្បាស់ជាងមុនស្អាតជាងមុនហើយគាត់បានគូសបន្ថែមអីទាំងអស់ Donc, sur cette œuvre, il y a également eu la consolidation de la polychromie, la consolidation du bois, donc le nettoyage avec compresse d'éthanol, le réassemblement des différentes planches et quelques retouches. អញ្ចឹងគឺ
មានដំណាក់កាលផ្សេងគឺថាយើងទី1យើងកន្លែងណាពុកផុយយើងត្រូវការធ្វើការពង្រឹងតាមបច្ចេកទេសជួសជុលពង្រឹងឈើហ្នឹងតមកទៀតយើងធ្វើការសម្អាតដោយប្រើអេតាណុលជាតិសារធាតុអេតាណុលហ្នឹងហើយគាត់ដោះចេញដែររូបហ្នឹងគឺថាមានបំណែកច្រើនទេគាត់ដោះចេញហើយបានគាត់ធ្វើការផ្ទុំផ្គុំរូបហ្នឹងឡើងវិញហើយចុងក្រោយបានមកដំណាក់កាលចុងក្រោយបំផុតហ្នឹងគឺយើងចាប់ផ្ដើមគូកន្លែងណាដែលអតីតតែរូបមុននឹងមិនហ្នឹងគាត់អត់បានគូទេពេលក្រោយមកទៀតគេត្រូវគូកន្លែងណាអតីត Si jamais au besoin, j'ai mis une liste des ouvrages les plus couramment utilisés pour ce genre de travaux. ចឹងនេះទាំងអស់ជាឯកសារយោងឯកសារសម្រាប់ទៅថាអ្នកណាដទៃទៀតដែលចង់ធ្វើការសិក្សាទាក់ទងជាមួយការអភិរក្សនិងការជួសជុលរូបហ្នឹងគឺថាឯកសារទាំងអស់នេះអាចជួយបានព្រោះជាឯកសារដែលគេមើលច្រើនទៅពេលដែលគេចង់ធ្វើការធ្វើជួសជុលរូបនិងការអភិរក្សរូប Et donc, en seconde partie, je vais vous présenter une petite restauration que j'ai effectuée pour le Musée national du Cambodge. ឥឡូវនេះគាត់និយាយអំពីការងារដែលគាត់មកធ្វើនៅសារមន្ទីរជាតិភ្នំពេញ Donc, cette œuvre est une triade bouddhiste qui est composée en son centre de Bouddha sur le serpent Naga. Donc, à sa droite se trouve le personnage de Lokesvara. Une seconde divinité, Prajaparamita, était originellement à gauche de Bouddha. On peut supposer qu'elle devait tenir un livre dans ses mains. Ce genre iconographique était très répandu à Angkor sous le règne de Jayavarman VII. Ça symbolise la perfection spirituelle, c'est un modèle de sagesse et d'illumination. Et on peut retrouver une triade bouddhiste similaire au musée Guimet de Paris. ការងារដែលគាត់មកធ្វើនៅសារមន្ទីរជាតិហ្នឹងគឺគាត់ធ្វើការចង់ជួសជុលរូបតាក់ទងជាមួយនឹងរូបពុទ្ធមួយហើយមានរូបពុទ្ធមួយហើយខាងស្ដាំហ្នឹងមានរូបលោកកេសោហើយខាងឆ្វេងធម្មតាបើសិនជាខាងតាមលោកកេសោខាងឆ្វេងគឺរូបបញ្ញាបារមីតាប៉ុន្តែរូបបញ្ញាបារមីតាហ្នឹងអត់មានទេមានអរិយសប្តាហ៍ថ្ងៃហ្នឹងគឺមានតែរូបពុទ្ធហើយនឹងរូបលោកកេសោហើយរូបទាំង3ហ្នឹងគឺធម្មតាដែលយើងឃើញច្រើនហ្នឹងគឺនៅក្នុងសម័យអង្គរក្នុងរាជបជាម៉ាទី7ហើយដែលយើងមានឃើញរូបពុទ្ធសាសនាមហាយានហើយគាត់ថាឃើញរូបប្រភេទហ្នឹងគឺថាមានដូចគ្នានៅសារមន្ទីរគីមេក៏មានរូបទេពទាំង3ហ្នឹងដែរ Donc, le constat d'état a montré que cette sculpture était composée de différents fragments qui avaient été scellés avec du ciment. Et il y avait un enduit ciment aussi qui avait été appliqué un peu partout, surtout sur le personnage de Lokesvara. Donc, cette sculpture n'est pas dans un très bon état de conservation. Il y a une altération de surface type érosion qui ne permet pas une lecture optimale de l'objet. Et l'enduit ciment aussi modifie les formes, ce qui ne permet pas une lecture optimale de l'objet. En plus, il manque un des personnages. Et sur la surface, on peut voir des petites taches blanches un petit peu partout qui sont sûrement dues à des éléments exogènes. Ông đầm bày tọp cho rụp năng để dân khơi là lơ rụp chắc thì bịa xì mong vô tụi món đầm bày tọp cho rụp năng hay để thà ca chạy cái chú cho máy nắng cái pra xì mong chẳng quạt mọt mấy ní quạt pra chạy cái mấy để đầm bày cũng oi tìm mối khối rụp rồi hà rụp nắng vì ắt trên riêng đôi tìm một nữa là cà phê bịa tới bị ắt sạch hay chạy cái tế nó có khó để pra xì mong xem làm một bịa rụp chẳng quạt mà đào giảm thì chuyện nó cứ quạt trong vô rụp nó chú cho đồng tiền chú cho làng mình
Donc, les interventions effectuées ont constitué principalement à la purge des joints ciment et au retrait de l'enduit ciment. ចឹងជាដំបូងផុតហ្នឹងគឺថាគាត់ដាក់រូបហ្នឹងដែលតំណពីមុនហ្នឹងគឺថាដបយកជាតិស៊ីកបោបៀកស៊ីម៉ងជាស៊ីម៉ងហ្នឹងចេញពីរូបហ្នឹងហើយធ្វើសម្អាតរូបហ្នឹងអត់មានទាន់មានសម្អាតមានអីចឹងគាត់សម្អាតហើយយើងយកស៊ីម៉ងចេញ Donc, le nettoyage a été réalisé mécaniquement au scalpel ainsi qu'avec de l'eau chaude et de l'éthanol. ចឹងគឺយើងសម្អាតហ្នឹងដោយយកមានកបិតតូចហ្នឹងគេហៅ scalpel ហ្នឹងហើយជាមួយនឹងទឹកក្តៅហើយនឹងសារធាតុគីមីគេហៅសារធាតុ ethanol ហ្នឹងសម្រាប់សម្អាតរូបឲ្យស្អាត Sur le visage de Lokesvara qui était très altéré, les dépôts blancs ont été enlevés également par compresse d'éthanol. ចឹងនៅប្រភពព្រះអង្គហ្នឹងព្រះអង្គលោកកេសូហ្នឹងគឺយើងបិទ compress លើហ្នឹងទៅហើយដាក់ ethanol បន្តពីលើហ្នឹងទៅដើម្បីឲ្យសារធាតុផ្សេងៗហ្នឹងវារលុះចេញមកយើងអត់អាចប្រើបច្ចេកទេសផ្សេងទៀតដោយសារតែប្រភពព្រះអង្គមើលអត់ចង់ឃើញទេចឹងទៅយើងបត់ចត់មែនតើហើយយើងប្រើ compress ហើយ ethanol. Voilà le résultat après ces deux interventions. ចឹងបន្ទាប់ពីយកស៊ីម៉ងចេញហើយសម្អាតហ្នឹងឃើញនេះជាលទ្ធផលដែលធ្វើពីដំណាក់កាលហ្នឹង Donc ensuite nous avons réalisé un goujonnage des différents éléments. ចឹងឥឡូវចាប់ផ្ដើមយើងតភ្ជាប់យើងសម្អាតហើយយើងតភ្ជាប់អញ្ចឹងគេចាប់ផ្ដើមធ្វើចោះប្រហោងមួយនៅកណ្ដាលរូបហ្នឹងហើយដាក់កាវហើយមានដាក់ច្រឡឹងឲ្យមួយនៅកណ្ដាលទៅហើយច្រឡឹងហ្នឹងយើងដាក់កាវទប់ទៀតកុំឲ្យថារូបហ្នឹងវាអង្គើណាហើយដាក់ឲ្យជាប់ទៅហើយបានគេចាប់ផ្ដើមតភ្ជាប់រូប Et ensuite, les parties ont été assemblées avec un petit peu de colle époxy. ហើយគេដាក់កាវគេដាក់ច្រឡឹងហ្នឹងហើយដល់ពេលហ្នឹងគេចាប់ផ្ដើមតភ្ជាប់រូបហ្នឹងវិញបើសិនជាយើងអត់មានដាក់កាវដាក់អីតិចទេច្រឡឹងតែមួយហ្នឹងវាអត់ទប់រូបហ្នឹងកើតទេអញ្ចឹងវាបោលហើយអញ្ចឹងហើយបានគេដាក់កាវ Donc voilà la sculpture après réassemblage des parties. ឥឡូវនេះឃើញជាលទ្ធផលឃើញចេញរូបអញ្ចឹងនៅមានស្នាមប៉ុន្តែរូបហ្នឹងយើងអត់មានឃើញស៊ីម៉ងប្រឡាក់អីដូចមុនទៀតទេហើយរូបហ្នឹងមានឈោអញ្ចឹង Donc pour finir, nous avons réalisé un bouchage avec un mortier à base de sable, de chaux, de poudre de grès et de pigments. អត់ទាន់ចាប់ទេគឺថាយើងដាក់គុំរូបចូលគ្នាហើយគឺថាត្រូវបំពេញកន្លែងដែលស្នាមតំណយើងហ្នឹងយើងគឺប្រើកបោហើយមានសារធាតុផ្សេងទៀតតាក់ទងvớiការអភិរក្សគឺថាយកអាហ្នឹងមកបិទលើរូបហ្នឹងដើម្បីកុំឲ្យឃើញស្នាមតំណយើងហ្នឹង Voilà le résultat des bouchages. ពេលបិទហើយទៅឃើញរូបហ្នឹងចឹងស្មើទេអត់មានឃើញស្នាមតំណដែលយើងតហ្នឹងទេ Donc pour finir, nous avons réalisé des retouches à l'aquarelle. ដោយចុងក្រោយដោយការជួសជុលទាំងអស់គឺថាចុងក្រោយហ្នឹងគឺគេចាប់ផ្ដើមផាត់កន្លែងឲ្យវាពុះស្អប់ថ្មហ្នឹងវាស៊ីគ្នាណាផាត់ថ្មឲ្យស៊ីគ្នាដាក់ដល់ពណ៌នេះមើលពណ៌ខាងលើនឹងប្រហែលមិនគេជាយាមលាយពណ៌ទៅហើយផាត់ពីលើកន្លែងស្នាមដែលយើងតំណតហ្នឹងទៅឲ្យឃើញរូបហ្នឹងអត់មានស្នាមមានអីទេ Donc résultat avant
après. ហ្នឹងមិញរូបពីរមិញហ្នឹង slide ពីរមិញហ្នឹងតកតងជាមួយលទ្ធផលនៃការជួសជុលមុនពេលជួសជុលឃើញមានស៊ីម៉ងអីបតិបតាពេញហ្នឹងហើយក្រោយជួសជុលហើយទៅឃើញរូបហ្នឹងស្អាតហើយឃើញស៊ីសាច់ហ្នឹងសាច់តែមួយអត់មានឃើញស្នាមមិនឃើញស៊ីម៉ងតទៅមុខទៀតទេ Et voilà tout. Merci beaucoup pour votre attention. បាទសូមអរគុណ ចា៎ខាងនាមអ្នកសម្រាប់សម្រួលកម្មវិធីប្រធានសាធារណៈមកថ្ងៃនេះខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់វាគ្មិនយើងដែលលោកបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមចែករំលែកចំណេះនិងជំនាញនៃបទពិសោធន៍និងជំនាញការងារអភិរក្សនិងជួសជុលរូបចម្លាក់ដល់សាធារណជនយើងហើយនេះខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកសុខយុគសុភ័ក្រដែលលោកបានជួយបកប្រែពីភាសាបារាំងមកជាភាសាខ្មែរហើយជាកិច្ចបន្ទាប់ ជាកម្មវិធីសំណួរនិងចម្លើយនេះខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទុកជាមុនដល់ម្ចាស់សំណួរទាំងអស់ដែលលោកបានផ្ដល់សំណួរជូនដល់វាគ្មិនយើងក្នុងថ្ងៃនេះដែលយើងមានរយៈពេល30នាទី So on behalf of the National Museum of Cambodia I would like to truly appreciate Miss Akat Lamy. He is a student in conservation restoration of sculpts works University of Arts in Tours City of Tours, France, for sharing knowledge and experiences to the public. And I also would like to express my deep thanks to Mr. Joksoper for helping to translate from French language to Khmer language. And this program is Q&A that we have 30 minutes for Q&As from the public to our speaker today.បាទបងបាទ គុណបងអ្នកសម្របសម្រួលដោយសារតែអត់ទាន់មានទេសនិកជនណាដែលមានសំណួរខ្ញុំមានសំណួរមុនគេគឺថាឃើញទី1ឃើញខ្ញុំឃើញមានបច្ចេកទេសជួសជុលហ្នឹងវាមានច្រើនតើបច្ចេកទេសមួយណាដែលគួរតែយកមកប្រើប្រាស់សម្រាប់ជួសជុលរូបនៅសារមន្ទីរជាតិអញ្ចឹងខ្ញុំសូមបកប្រែជាភាសាបារាំងឲ្យគាត់ J'ai une question si le public n'a pas encore de questions. J'ai vu il y a pas mal de techniques pour la restauration. Qu'est-ce que tu penses, quelle technique pour appliquer pour la restauration au Musée national, la statue du Musée national? Le meilleur.
Alors, quelque chose qui est très, très important dans le domaine de la conservation, c'est la réversibilité. Mm. Et du coup, peut-être faire plus de tests de colle, de résine, qui pourraient être réversibles après, comme certains thermoplastiques, comme le paraloïde, des choses comme ça qu'on utilise beaucoup en France et qui sont très bien parce que si jamais dans le temps, plus tard, on veut reprendre, on peut les enlever facilement. អឺចឹងគាត់លើកឡើងថាខ្ញុំសួរគាត់ថាតើបច្ចេកទេសមួយណាគួរតែយកមកប្រើប្រាស់នៅស្រុកខ្មែរគាត់ថាគាត់មានបច្ចេកទេសគាត់និយាយរឿងតាក់ទងជាមួយនឹងការប្រើប្រាស់កាវណាដែលយើងថ្ងៃក្រោយទៅយើងនិយាយថាបើចង់ជួសជុលរូបនឹងវិញដូចថាបច្ចេកទេសនឹងហួស delay ណាយើងចង់ជួសជុលវិញយើងធ្វើបានឧទាហរណ៍ក៏មុនគាត់និយាយរឿងតាក់ទងជាមួយនឹងបច្ចេកទេស arc nuclear ហ្នឹងប្រើរ៉ៃយ៉ុង nuclear សម្រាប់ធ្វើការពង្រឹងរូបហ្នឹងពេលដែលយើងប្រើរ៉ៃយ៉ុងហ្នឹងហើយគឺរូបហ្នឹងអាចថយក្រោយវិញទេគឺថាវាអញ្ចឹងហ្មងយើងអាចថយក្រោយវិញធ្វើម្ដងគឺទៅហើយហ្មងអាចត្រឡប់ថយក្រោយវិញទេអរគុណច្រើន ចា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 នេះខ្ញុំទទួលបានសំណួរពីសាធារណជនយើងពីលោកស្រីសាលសុភាពដែលលោកស្រីសូមជម្រាបសួរហើយលោកស្រីសូមមានចម្ងល់មួយអំពីបទពិសោធន៍ក្នុងការជួសជុលនៅក្នុងប្រទេសគាត់បានន័យថានៅក្នុងប្រទេសបារាំងនិងនៅក្នុងស្រុកខ្មែរខុសគ្នាដូចម្ដេច C'est pas vraiment différent parce que quand je travaillais par exemple à l'entreprise Jean-Louis Bouvier, on faisait pareil le goujonage, le bouchage ou le nettoyage un peu de la même façon et même le mortier qu'on utilise, finalement on fait plus ou moins le même. Donc pour l'instant, j'ai pas une grande expérience du Cambodge, mais je trouve qu'il y a plus de similitudes que de différences. កញ្ញាចែកចម្លែកបទពិសោធន៍ថាការជួសជុលរូបនៅស្រុកខ្មែរហើយនិងការជួសជុលរូបនៅស្រុកបារាំងហ្នឹងគឺថាស្តៀងគ្នាទេគឺថាដំណាក់កាលនៃការជួសជុលហ្នឹងដូចគ្នាថាទី1មានការពង្រឹងការសម្អាតការសម្អាតហើយទៅយើងចាប់ផ្ដើមដកសារធាតុគីមីផ្សេងចេញយើងមានការភ្ជាប់រូបមានអីហើយសារធាតុដែលយកមកប្រើប្រាស់ហ្នឹងក៏ដូចគ្នាទៀតចឹងបច្ចេកទេសនៃការជួសជុលរូបនៅស្រុកខ្មែរហើយនិងនៅស្រុកបារាំងហ្នឹងគឺថាស្តៀងគ្នាអត់មានខុសគ្នាទេ ចា៎នេះខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកញ្ញាអាកេតដែលបានឆ្លើយសំណួរយ៉ាងក្បោះក្បាយជូនដល់សាធារណជនរបស់យើងហើយនេះខ្ញុំទទួលបានសំណួរទី2ពីលោកណាដាលោកសំសួរថាតើការជួសជុលរូបចម្លាក់ដោយប្រើសារធាតុគីមីមានផលប៉ះពាល់អ្វីខ្លះដល់សុខភាពតើយើងមានវិធានការអ្វីខ្លះដើម្បីការពារផលប៉ះពាល់នេះចា៎សូមអរគុណ Donc en fait,
quand on fait des tests et qu'on doit sélectionner le bon produit avant d'intervenir, il y a une liste, disons, de plusieurs caractéristiques qui doivent rentrer en compte. Par exemple, que ce soit compatible avec le produit ou que ça dure bien dans le temps, que ça ne jaunisse pas, des choses comme ça. Et dans un des critères, il y a la santé pour le restaurateur et pour l'environnement. ចឹងពេលដែលកញ្ញាឆ្លើយថាពេលដែលមុនព្រោះចូលហ្នឹងគេចាប់តាមធ្វើតេស្តដែលគាត់ធ្វើតេស្តលើរូប27ដងគាត់លើកឡើងអញ្ចឹងគឺថាធ្វើតេស្តហ្នឹងគឺទី1គឺរោប្រឆាផលិតផលណាដែលធ្វើពេលដែលយើងជួសជុលរូបទៅវាបានល្អវាធ្វើទៅរូបហ្នឹងវាល្អហើយមួយទៀតគឺផលិតផលណាដែលអត់ប៉ះពាល់ឬក៏ប៉ះពាល់តិចតួចអ្នកដែលជួសជុលនិងអ្នកដែលអភិរក្សហ្នឹងគឺគេគិតលើរឿងដែរមិនគិតទៅលើរឿងរូបដែលត្រូវជួសជុលគេគិតរឿងសុខភាពរបស់អ្នកអភិរក្សដែរហើយមួយទៀតគេគិតតាំងតាក់ទងថាតើផលិតផលហ្នឹងប៉ះពាល់បរិស្ថានអត់គេព្យាយាមរកផលិតផលណាដែលប៉ះពាល់តិចបំផុតទៅលើបរិស្ថាន ចានេះខ្ញុំសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះចម្លើយរបស់អាកាសដែលកញ្ញាបានឆ្លើយនៅសំណួរផ្ដល់ចម្លើយយ៉ាងក្បោះក្បាយជូនដល់ណាត់ណា នេះខ្ញុំទទួលបានសំណួរមួយទៀតពីសាធារណជនរបស់យើងដែលសាធារណជនយើងឈ្មោះកាន់សុភាបានសួរថាតើមានផលវិបាកដែរឬទេក្នុងការជួសជុលរូប Pour moi, la plus grande difficulté, c'est que du coup, c'est toujours du cas par cas, en fait. On ne peut jamais généraliser en disant il y a telle altération sur tel type de pierre, donc on doit réagir de cette manière. C'est toujours, en fait, aller chercher les nouvelles techniques ou aller chercher les nouvelles informations scientifiques pour pouvoir s'adapter au mieux et jamais systématiser en fait une problématique et toujours réfléchir depuis le début pour chaque nouveau cas. កញ្ញាបានឆ្លើយថាគឺថាផលវិបាកហ្នឹងមានប៉ុន្តែមានហ្នឹងវាតាក់ទងជាមួយនឹងករណីទី1ករណីទីផ្សេងគ្នាណាករណីនីមួយៗអត់ដូចគ្នាទេហើយការករណីមួយហ្នឹងគឺថាយើងមើលទៅលើវត្ថុសិល្បៈដែលត្រូវអភិរក្សហ្នឹងទៀតតើយើងមិនប្រើ technique ដូចគ្នាគ្រប់វត្ថុទេគឺថាពេលដែលយើងឃើញវត្ថុសិល្បៈហ្នឹងតើយើងត្រូវសិក្សាថាតើយើងត្រូវប្រើបច្ចេកទេសអីហើយយើងត្រូវរកព័ត៌មានវិទ្យាសាស្ត្រថ្មីហ្នឹងដើម្បីធ្វើមកធ្វើការអភិរក្សរូបហ្នឹងទៀតហ្នឹងយើងអាចកំណត់ថាជាបញ្ហាទូទៅដែលយកមកសិក្សា ចា៎នេះខ្ញុំសូមថ្លែងអរគុណចំពោះអាកាសដែលបានឆ្លើយសំណួរដល់សាធារណជនរបស់យើងយ៉ាងក្បោះក្បាយ ចាជាថ្មីម្ដងទៀតដោយពេលវេលាមានកំណត់តាំងនាងអ្នកសម្របសម្រួលកម្មវិធីបឋកថាសាធារណៈក្នុងថ្ងៃនេះនាងខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់វាគ្មិនរបស់យើងដែលលោកបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមចែករំលែកនឹងជំនាញ
នៃបទពិសោធន៍និងជំនាញការងារអភិរក្សក្នុងការជួសជុលរូបចម្លាក់ដល់សាធារណជនរបស់យើងហើយនេះខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកយុកសុភ័ក្រដែលលោកបានជួយសម្រួលពីភាសាបារាំងមកជាភាសាខ្មែរផងដែរចាហើយនេះខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ម្ចាស់សំណួរទាំងអស់នេះខ្ញុំសូមខន្តីអភ័យទោសនៅរាល់កំហុសកើតឡើងដោយអចេតនាហើយនេះខ្ញុំសូមអរគុណនិងសូមជម្រាបលាចាចា